តនេះមានហក់ចេញជាហៀងទៀតបងប្អូនណានៅពីក្រោយ Honda វែងស្រេងភូមិសាស្ត្រចំចៅពីរយើងនេះកែងមួយកដាលមួយលើផ្លូវនេះយើងអាចនិយាយថាជាផ្លូវអាជីវកម្មផ្ទះអាជីវកម្មធ្លុះធ្លាយបងប្អូនណាចំចៅទី2ខណ្ឌពោធិ៍សែនជ័យបងប្អូនណាសាច់ផ្ទះយើងគឺ14សល់ក្រោយសល់មុខសម្រាប់អានេះកែងយើងមាន2ផ្ទះនេះបងប្អូនផ្លឹងតែម្ដងបងប្អូនហេ full option មានដបូលតនេះមានហក់ចេញជាហៀងទៀតបងប្អូនណាសល់មុខនេះផ្លូវរត់ចូលពីវែងស្រេង Honda មកនេះសល់ជាហៀងហក់លយមកអញ្ចេះទៀតបងប្អូនណាមានទ្វារខាងនេះទៀតសាច់បដោយផ្ទះគឺវាបែបនេះបងប្អូនណា14ម៉ែត្រផ្លូវនេះធ្លុះភ្ជាប់ទៅផ្លូវបេតុងមួយទៀតមានយ៉ាបមុខណាបងប្អូនហើយសម្រាប់ផ្ទះកែងនេះគឺតម្លៃអឺ83800ហើយយើងសម្រាប់ផ្ទះកណ្ដាល73000ចរចាបងប្អូនណាប្លង់រឹងនេះយើងមើលខាងក្នុងនេះហ៊ូឆ្វង់មែនតើផ្ទះនេះទ្វារពីរតង់សល់មុខបែបនេះយើងបើកអាជីវកម្មអីក៏បានដែរផ្លូវនេះណាបងប្អូននេះភូមិសាស្ត្រសង្កាត់ចំចៅពីរខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញតនេះល្អមែនតើមើលមកខាងក្នុងនេះផ្ទះនេះគឺស្អាតភ្លឹងតែម្ដងទូចក្រាននេះជាពិសេសបងប្អូនណានេះតនេះ space គឺសម្រាប់ដាក់ធុងហ្គាសណាបងប្អូននេះអានេះដើរឆ្លុះមកក្រោយចេះបានណានេះតនេះសល់1ម៉ែត្រ8ហើយមានអឺប្លង់សេហក់ចេញក្រៅបែបនេះទៀតឡើងលើបានដឹងជាតិបងប្អូនណាជាតិតែម្ដងណាឥឡូវយើងមើលជាក់ស្ដែងបន្ទប់ទឹកខាងក្រោមនេះក៏ទលាយដែរឆ្វង់បងប្អូនណាឆ្វង់នេះ space ដាក់អវ៉ាន់យើងឡើងមើលខាងលើណាណានេះទប់ទឹកអូស្អាតតែម្ដងបងប្អូនណានេះរចនាប័ទ្មគឺអេមណាយើងមើលខាងក្រោយនេះទប់ទឹកជាតិបងប្អូនណាជាតិតែម្ដងណាយកពលឺចូលបានល្អមែនតើនេះប្អួយដល់3ណាឥឡូវយើងឡើងមើលលើនេះស្អាតផ្ទះគេនេះអេមមែនតើសម្រាប់ផ្ទះជាហៀងកែងនេះគឺនេះមកឡើងមកខាងលើ83800ចរចាកាត់ប្លង់រឹងជូននេះបងប្អូនណាមើលតសហើយកម្រមានណាបងប្អូនណាតនេះនេះនេះការ៉ូពីលើហើយរៀបជញ្ជាំងនេះឲ្យមកឆ្ងាញ់ទៀតបងប្អូនឃើញទេអឺតនេះយើងមានមួយផ្ទះសម្រាប់ផ្ទះកែងនេះមួយមួយធំនេះអានេះ83800ម្លងមកផ្ទះផ្ទះកដាលហ្នឹងរចនាប័ទ្មដូចគ្នាតែកដាលគឺ73000បងប្អូនណាចាប់អារម្មណ៍ចរចាតម្លៃឲ្យអាត់ណាត់មើលទីតាំងបានគ្រប់ពេលភូមិសាស្ត្រសង្កាត់ចំចៅ2ខណ្ឌពោធិ៍សែនជ័យបងប្អូនណានៅលើផ្លូវនេះនេះចូលពីហងដាវែងស្រីមកបន្តិចហើយផ្លូវនេះធ្លុះធ្លាយចេញតាណាក៏បានដែរសិតផ្ទះជួលរោងចក្រនេះរោងចក្រអញ្ចឹងទេផ្លូវនេះគឺផ្លូវអាជីវកម្មបន្ទាប់ពីយើងតែប្រហែលផ្ទះហ្នឹងគឺលក់កង់លក់អវ៉ៃវ៉ាន់ពេញហ្នឹងបងប្អូនណាហើយសម្រាប់ផ្ទះកែងនេះគឺនេះវាហក់មកជាហៀងនេះធ្វើឲ្យទៅនេះទៅតឹងវាចូល5ម៉ែត្រជាងបងប្អូនណាទលាយយើងប្រើប្រាស់អីក៏បានដែរឆ្ងាញ់មែនទែនបងប្អូនណាសល់ក្រោយសល់មុខសាច់ផ្ទះគឺវា14ហើយតែសល់ក្រោយ1ម៉ែត្រជាងសល់ពីមុខ4ម៉ែត្របងប្អូនណាមើលមើលបែបនេះអញ្ចឹងទេតម្លៃសម្រាប់កែង83100សម្រាប់កដាល73000បងប្អូនចរចាចាប់អារម្មណ៍ចរចាតម្លៃយកមួយណាក៏បានដែរបងប្អូនណាប្លង់រឹងកាត់ជូនទាំងពីរអរគុណច្រើនបងប្អូន។